បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាជាពិសេសគឺអ្នកដែលស្រឡាញ់ចូលចិត្តរៀនភាសាបារាំងថ្ងៃនេះគឺខ្ញុំសូមចែករំលែកជាមួយនឹងការបកប្រែសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការពារជាតិបារាំងណាហើយខ្ញុំសូមខន្តីអភ័យទោសជាមុនដោយសារតែខ្ញុំមិនមែនជាអ្នកជំនាញបកប្រែទេហើយគ្រាន់តែស្រឡាញ់ភាសាបារាំងណាហើយរៀនបានតិចតួចនៅក្នុងអត្ថបទនេះដោយសារតែវាតាក់ទងទៅនឹងអាស៊ីអាគ្នេយ៍យើងដែរអញ្ចឹងហើយខ្ញុំក៏សម្រេចចិត្តយកព័ត៌មាននេះមកសាក់លបងបកប្រែណាហើយបើសិនជាខុសខ្វះខាតលើសលប់កន្លែងណាសូមជួយកែលម្អណាហើយឥឡូវនេះយើងចាប់ដើមបងប្អូនគ្នាអញ្ចឹងនេះគឺជាសេចក្តីប្រកាសព័ត៌មានមួយរបស់ក្រសួងការពារជាតិបារាំងបាទអញ្ចឹងខ្ញុំ download មកពី Facebook ទេអញ្ចឹង file វាជារូបភាពទេណាខ្ញុំមិនអាចកែខ្ញុំមិនអាចដាក់ពណ៌ដាក់អីបានទេឥឡូវយើងចាប់ផ្ដើមមើលទាំងអស់គ្នាណា Ministère des Armées Liberté Égalité Fraternité តាមពិតទៅពីមុនក្រសួងការពារជាតិបារាំងគឺគេអត់ដាក់អញ្ចឹងទេណាពីមុនគេដាក់ Ministère de la Défense ប៉ុន្តែក្រោយមកគឺគេបដូរ Ministère des Armées អញ្ចឹងខ្ញុំមិនដឹងថាប្រែយ៉ាងម៉េចឲ្យចំទៅខ្ញុំសូមប្រែដូចពីមុនទៅណាថាក្រសួងការពារជាតិចុះណាហើយស៊ីជាមួយនឹងខ្មែរយើងក៏មានក្រសួងការពារជាតិដែរបើសិនយើងបកតាមនេះអាមេគឺមានថាប្រដាប់អាវុធណាកងប្រដាប់អាវុធអញ្ចឹងទៅកម្លាំងប្រដាប់អាវុធអញ្ចឹងតែយើងប្រែតែក្រសួងការពារជាតិចុះ Liberté Égalité Fraternité នេះគឺជាបើវចនាណានៃប្រទេសបារាំងគឺសេរីភាពណាហើយ égalité គឺសមភាពហើយ fraternité គឺភិតរភាពភាពជាបងប្អូនណា communiqué de presse គឺមានថាសេចក្តីថ្លែងការណ៍ព័ត៌មាន du ministère des armées របស់ក្រសួងការពារជាតិអញ្ចឹងមក Paris le 10 février 2022 ធ្វើឡើងណាធ្វើនៅទីក្រុងប៉ារីថ្ងៃទី10កុម្ភៈ2022 ការ 42 Rafale pour l'Indonésie គឺ Rafale 42គ្រឿងទៅឲ្យឬក៏ដើម្បីប្រទេសឥណ្ឌូនេស៊ីអញ្ចឹងនេះគឺជាចំណងជើងទេយើងនឹងលម្អិតទៅក្នុងកថាខណ្ឌខាងក្រោមណាឥឡូវសូមអ្នកទាំងនេះពិនិត្យមើលអូខេយើងមើលកថាខណ្ឌទី1 La ministre des armées s'est rendue à Jakarta du 9 au 10 février 2022. Ce déplacement s'inscrit dans le cadre d'échanges particulièrement denses depuis 2 ans et démontre l'importance de la relation bilatérale entre la France et l'Indonésie. Ok, chúng tôiមើលមកថាខានហើយយើងមើល clear បន្ទាប់មកយើងមើលពាក្យលម្អិតណា La ministre តោះនេះ ministre ហ្នឹងគឺរដ្ឋមន្ត្រីប៉ុន្តែកន្លែងនេះគឺ La ministre មានថារដ្ឋមន្ត្រីហ្នឹងគឺរដ្ឋមន្ត្រីស្រីអញ្ចឹងយើងអាចនិយាយថាលោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិណាបានទៅទស្សនកិច្ចនៅទីក្រុងចាកាតាចាប់ពីថ្ងៃទី9ដល់ថ្ងៃទី10កុម្ភៈឆ្នាំ2022មានន័យបែបហ្នឹង Ce déplacement s'inscrit dans le cadre d'échanges particulièrement dans depuis 2 ans et démontre l'importance de la relation bilatérale entre la France et l'Indonésie. Ce déplacement គឺមានថាដំណើរទស្សនកិច្ចណាបងប្អូនមានថាដំណើរទស្សនកិច្ចហ្នឹងវាជាផ្នែកមួយនៅក្នុងក្របខ័ណ្ឌផ្លាស់ប្ដូរជាពិសេសរយៈពេល2ឆ្នាំមកហើយដែលបានបង្ហាញអំពីសារៈសំខាន់នៃទំនាក់ទំនងទ្វេភាគីរវាងប្រទេសបារាំងនិងប្រទេសឥណ្ឌូនេស៊ីមានន័យបែបនេះណាបន្តមកទៀត La ministre s'est entretenue avec le président de la République d'Indonésie, Joko Widodo, le ministre de la Défense, Prabowo Subianto, et avec la ministre des Affaires étrangères, Retno
Masudi chẳng là minister cái tha lục lục sợi rốt mình trai cái xuồng cà bị chết khẳng lửa nó bàn chuột nó bị phía xa rồi có sầm đai cả cú xóm chụp bị phía xa chẳng mà nó chụp môi năng lục protein thập đây Indonesia cứ lục Joko Widodo hỏi năng rốt mình trai lục rốt mình trai cái xuồng cà bị chết Indonesia cứ lục Prabowo Subianto et avec la ministre des Affaires étrangères Retno Masudi. Chúng môi nắng lục sợi nó tao đi vì pro la ministre lục sợi rốt mình trai của Sung Cambodia Retno Masudi. Ok, bắt đầu tiếp. Avec ses interlocuteurs, Florent Parly a évoqué la situation régionale et les convergences d'appréciation entre les deux pays. Ok. Chúng muốn trong đây cú son tận địaរបស់លោកស្រី ok សេកន្លែងនេះគឺជាគុណនាមកម្មសិទ្ធិរបស់លោកស្រីនេះក្រសួងការពារជាតិបារាំងនេះហើយលោកស្រីហ្នឹងក៏ឈ្មោះ Florent Parly អូខេអញ្ចឹងយើងប្រើមកថាជាមួយនឹងដៃគូសន្តានារបស់លោកស្រី Florent Parly ហ្នឹងបានចង្អុលបង្ហាញអំពីស្ថានភាពតំបន់ហើយនឹងសរសើរដល់ការធ្វើការរួមគ្នារវាងប្រទេសទាំងពីរមានន័យចឹង Lié par un partenariat stratégique depuis 10 ans, la France et l'Indonésie ont vu leurs relations s'intensifier et se diversifier autour de projets mutuellement bénéfiques. ចឹងគេនិយាយថាផ្សារភ្ជាប់ណាជាមួយនឹងដៃគូយុទ្ធសាស្ត្រទៅនេះ partenariat នេះគឺដៃគូដល់ពី strategic គឺយុទ្ធសាស្ត្រគេផ្សារភ្ជាប់ជាមួយនឹងដៃគូយុទ្ធសាស្ត្រ depuis 10 ans អស់ពេល10ឆ្នាំមកហើយមានថាដៃគូរវាងបារាំងនិងឥណ្ឌូនេស៊ីនេះគឺគេមានដៃគូយុទ្ធសាស្ត្រនោះចាប់តាំងពី10ឆ្នាំមកម្ល៉េះអូខេហើយបារាំងហើយនិងឥណ្ឌូនេស៊ីហ្នឹងគឺបានឃើញណាបានឃើញដំណើររបស់ពួកគេហ្នឹងកាន់តែស្អិតរបួសណាកាន់តែមានលក្ខណៈចម្រុះនៅក្នុងនេះ se diversifier ហ្នឹងយើងហៅថាពីពិតកម្មពាក្យខ្មែរយើងពីពិតកម្មណាមានថាដែលចម្រុះគ្នាណាដែលចម្រុះដែលសម្បូរបែបអញ្ចឹងមក autour de projets mutuellement bénéfiques autour មានថាជុំវិញណាជុំវិញគម្រោងដែលមានផលប្រយោជន៍រួមឬក៏យើងអាចនិយាយថាជុំវិញគម្រោងដែលមានផលប្រយោជន៍ទៅវិញទៅមកក៏បានដែរកន្លែងហ្នឹងណាអូខេបន្តទៀត les entretiens ont également été l'occasion d'échanger les points de vue des deux pays sur les questions de sécurité régionale et internationale dans l'optique de contribuer conjointement à la préservation de la paix. អញ្ចឹងគេថាជំនួបពិភាក្សាហ្នឹងក៏ជាឱកាសមួយដើម្បីផ្លាស់ប្ដូរទស្សនៈរវាងប្រទេសទាំងពីរអំពីបញ្ហាសន្តិសុខតំបន់ណា security ហ្នឹងគឺសន្តិសុខណាសន្តិសុខតំបន់និងអន្តរជាតិនៅក្នុងការរួមគ្នារួមចំណែកណារួមគ្នានៅក្នុងកងសន្តិមងរួមគ្នារួមចំណែករក្សាសន្តិភាព preservation គឺរក្សាណា la paix គឺសន្តិភាពរក្សាសន្តិភាពមានន័យអញ្ចឹងគឺយើងបន្តទៀតអូខេចំណុចបន្តទៀតគឺគាត់ថាខាងនេះគឺវែងតិច Ok, le déplacement de la ministre des Armées a été l'occasion d'officialiser l'acquisition par l'Indonésie de 42 avions de combat Rafale après plusieurs mois de négociations dans un contexte particulièrement compétitif. គេថាដំណើរទស្សនកិច្ចរបស់លោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបារាំងហ្នឹងគឺជាឱកាសមួយជាផ្លូវការដែលបានបង្ហាញអំពីការទិញនៅក្នុងនេះការបញ្ជាទិញយន្តហោះចម្បាំងប្រភេទ Rafale ហ្នឹងចំនួន42គ្រឿងពីឥណ្ឌូនេស៊ីមានន័យអញ្ចឹងបន្ទាប់ពីបានចរចាឬក៏បន្ទាប់ពីការចរចាអស់រយៈពេលជាច្រើនខែនៅក្នុងបរិបទមួយដ៏ប្រកួតប្រជែង
Tối nay cả này nhân sâu mà bà vô tích competitive này cứ một cuộc bị chơi nó mình này là mình tham ca một cuộc bị chơi ca lụi chẳng tao nhớ tip xa một cuộc bị chơi chẳng ưu tiên tham đôi dưới trong tên nhân họ trong bang mà tại men miền tập răng muốn đã lụi nhân họ trong bang miền Americ miền Russia miền trong tờ chẳng là cày pi tip xa một cuộc bị chơi nhất cứ sầm rạch tinh bỏ răng chẳng là miền này chẳng ok và tôi tiếp cette acquisition sera pleinement confirmée lors de l'entrée en vigueur du contrat à l'issue du processus administratif indonésien. Cái tha ca bên chia tên nhẹ cette acquisition cầm chia tên nâng cứ nâng trâu nó tổng đĩa cứ nâng trâu bên chạy lùm ất np đáy cách sau này giá nó ạ châu chỉ thờ miền np đáy đầm na ca rồi tập bá hàng phiên kiên Indonesia chứ mê tha ca mình chia tính những viên nâng mình chạy mà đong tiết np đáy hàng phiên kiên Indonesia những kia điệp trong đầm na ca rồi tập ba kia chẳng là toàn biết vì pru nó cứ việc prao lôi trào chứ kia thời đầm na ca rồi tập ba kia chọc sắp group hết bằng kia bị chạy nó ok. Les avions livrés seront neufs directement issus de la chaîne de production de Dassault Aviation en France. Trong khi thao cá procol chun dân họ nữa dân họ chụp bằng đó cứ nông xuất tại dân họ đã thấm mày nữa tao nhé đã thấm mày người ta bảo lật họ thấm mày pliêm đóហើយការប្រគល់ជូននោះគឺប្រគល់ជូន direct មិនថាប្រគល់ជូនតែម្ដងពីចង្វាក់ផលិតកម្មរបស់ក្រុមហ៊ុន Dassault Aviation នេះគឺក្រុមហ៊ុនផលិតណាតោះនេះក្រុមហ៊ុនឧស្សាហកម្មផលិតយន្តហោះចម្បាំងអីចឹងទៅណាតោះនេះ Dassault Aviation ហ្នឹងអូខេនៅប្រទេសបារាំងតែម្ដង Ce contrat historique avec l'un de nos partenaires majeurs en Asie du Sud-Est confirme une fois de plus la reconnaissance dans le monde de l'excellence française en matière d'armement. Cái tha cách sanh gia chỉ lẽ cái nàoประวัติศาสตร์นี้ជាមួយនឹងដៃគូមួយក្នុងចំណោមដៃគូផ្សេងទៀតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហ្នឹងគឺជាការបង្ហាញនៅក្នុងនេះគឺការបង្ហាញការបញ្ជាក់ជាថ្មីម្ដងទៀតអំពីការទទួលស្គាល់នៅ reconnaissance គឺការទទួលស្គាល់នៅលើពិភពលោកហ្នឹងអំពីឧត្តមភាពណា excellence français en matière d'armement អំពីឧត្តមភាពរបស់ប្រទេសបារាំងនៅក្នុងផ្នែកសភាវុធណាមានន័យចឹង d'armement គឺសភាវុធអូខេចាំមានថាការទិញយន្តហោះចម្បាំង Rafale ហ្នឹងគឺមានថា Indonesia ហ្នឹងគេទទួលស្គាល់ថា Rafale វាល្អចឹងមកណាគេចង់និយាយចឹងគេចង់បង្ហាញបែបហ្នឹងណាអូខេបន្តទៀត avec l'Inde l'Indonésie est le deuxième pays de la zone Indo-Pacifique à avoir choisi le Rafale portant à 7 le nombre de pays acquéreurs en plus de la France Qatar Égypte Inde Grèce Croatie Émirats Arabes Unis et désormais Indonésie គេថាជាមួយនឹងឥណ្ឌាតោះនេះគេថាជាមួយនឹងប្រទេសឥណ្ឌាឥណ្ឌូនេស៊ីគឺជាប្រទេសទី2ហើយដែលជាប្រទេសនៅក្នុងតំបន់ Indo-Pacific ដែលបានជ្រើសរើសយកយន្តហោះចម្បាំងប្រភេទ Rafale ហ្នឹងហើយជាមួយគ្នានឹងដែរគឺមានប្រទេសផ្សេងទៀតណាជាមួយប្រទេសផ្សេងទៀតដែលបានទិញដែលបានបញ្ជាទិញណាយន្តហោះបន្ថែមទៀតពីប្រទេសបារាំងហ្នឹងដែលរួមមានប្រទេសកាតាប្រទេសអេស៊ីបប្រទេសឥណ្ឌាប្រទេសក្រិចប្រទេសក្រូអាតប្រទេសអេមីរ៉ាតអារ៉ាប់រួមហើយបច្ចុប្បន្នហ្នឹងគឺប្រទេសឥណ្ឌូនេស៊ីហ្នឹងហើយណាបងប្អូនអញ្ចឹងមានប្រទេសច្រើនដែលទិញពីបារាំង Par sa polyvalence et son fort potentiel d'évolution, le Rafale, avion de combat français, Ogni-Rol, en service opérationnel dans nos forces, a démontré ses capacités au combat et répondent parfaitement aux besoins actuels
et fruitiers de l'Indonésie. Chúng ta passa polyvalence. Có nghĩa polyvalence cứ mình ta cái là bảo hộสมรรถភាពតែមានសមត្ថភាពពហុជំនាញអញ្ចឹងទៅណាហើយនឹងការវិវត្តដ៏មានសក្តានុពលណាខ្លាំងរបស់យន្តហោះចម្បាំង Rafale ហ្នឹងណាហើយយន្តហោះចម្បាំងបារាំង Omnichol នេះ Omnichol នេះគឺបើយើងនិយាយពី synonym គឺវាស្មើនឹង multi-hull ដែលមានថាមុខងារច្រើនអញ្ចឹងមកប៉ុន្តែ Omnichol ហ្នឹងន័យវាគឺល្អជាងហើយវាមានន័យច្រើនជាង multi-hull ទៀតណាអូខេជាងគេប្រើពី Omnichol នៅក្នុងសេវាបេសកកម្មទៅនេះ operational គឺប្រតិបត្តិការបេសកកម្មអញ្ចឹងមកនៅក្នុងកងកម្លាំងរបស់យើងបានបង្ហាញអំពីសមត្ថភាពណាអូកំបាសមត្ថភាពនៅក្នុងការប្រយុទ្ធឬក៏សមត្ថភាពនៅក្នុងសមរភូមិអញ្ចឹងមកដែលបានឆ្លើយតបណាparfaitement មិនថាឆ្លើយតបយ៉ាងចំអ្វីដែលយើងចង់បានឆ្លើយតបអូខេនៅអ្វីដែលយើងចង់បានគ្នាពេលបច្ចុប្បន្ននៅក្នុងពេលអនាគតរបស់ប្រទេសឥណ្ឌូនេស៊ីអូខេចឹងតោះនេះខ្ញុំសម្រួល clear នឹងតិចណាគេថាដោយសារតែ Rafale ហ្នឹងវាមានការវិវត្តសមត្ថភាពរបស់វានឹងគឺពហុជំនាញអញ្ចឹងមកហើយសមត្ថភាពរបស់វានៅក្នុងសមរភូមិនោះក៏ឆ្លើយតបទៅនឹងតម្រូវការយើងជាក់ស្ដែងនៅពេលបច្ចុប្បន្ននៅក្នុងពេលអនាគតរបស់ឥណ្ឌូនេស៊ីមានអញ្ចឹងតោះនេះគឺយើងបន្តទៀត La ministre des Armées, Florence Parly, s'est félicitée du choix de l'Indonésie en faveur du Rafale pour moderniser sa flotte d'avions de combat. កន្លែងនេះគឺមានថាលោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបារាំង Florence Parly នោះ s'est félicité សម្ដែងការសាទរណាសម្ដែងការសាទរសម្ដែងការស្វាគមន៍នៅការជ្រើសរើសរបស់ឥណ្ឌូនេស៊ីដែលបានសម្រេចថាយកយន្តហោះចម្បាំង Rafale នោះដើម្បីធ្វើទំនើបកម្មកងនាវាចររបស់ឥណ្ឌូនេស៊ីនឹងហើយបន្តមកគេបញ្ជាក់នៅក្នុងនេះអភ័ន្តរសញ្ញានេះ Ce choix illustre la vigueur du partenariat stratégique entre nos pays អញ្ចឹងគេថាជំរឿននេះគឺវាបង្ហាញអំពីភាពជាដៃគូយុទ្ធសាស្ត្រយ៉ាងស្អិតរមួតរវាងប្រទេសយើងទាំងពីរណារវាងឥណ្ឌូនេស៊ីនិងបារាំងហ្នឹង L'Indonésie est une puissance régionale majeure dont l'influence est amenée à se renforcer ចឹងគេថាឥណ្ឌូនេស៊ីហ្នឹងគឺជាប្រទេសមហាអំណាចមួយនៅក្នុងតំបន់ដែលអាចមានអធិពលនៅក្នុងនេះកាន់តែខ្លាំងឡើងនៅក្នុងតំបន់ហ្នឹងជាងយើងដឹងស្រាប់ហើយអាស៊ានយើងគឺឥណ្ឌូនេស៊ីហ្នឹងហើយគឺមេក្នុងនេះណាមានថាឥណ្ឌូនេស៊ីហ្នឹងហើយគឺធំជាងគេហៅថាបងធំនៅអាស៊ានណាអូខេ La France, nation de l'Indo-Pacifique, se réjouit de pouvoir l'accompagner dans son développement capacitaire et industriel et de contribuer à la doter des meilleurs outils pour assurer la surveillance et la protection de ces espaces aériens et maritimes. Donc, la France, que tu as peut-être barang, nation, qui peut-être moi, qui tient moi, nay Indo-Pacifique. Se réunir គឺសាទរណាមានថា trade or ដែលបានចូលរួមណាដែលបានចូលរួមអភិវឌ្ឍណាសមត្ថភាពហើយនឹងឧស្សាហកម្មណាហើយក៏ចូលរួមចំណែកក្នុងការបំពាក់នៅសភាវុធនៅនេះឧទាហរណ៍នេះគឺសំដៅទៅលើសភាវុធឬក៏គេហៅថាគ្រឿងប្រើប្រាស់ដ៏ល្អអញ្ចឹងដ៏ល្អបំផុតដើម្បីធានាអំពីការឃ្លាំមើលនិងការរក្សាឬក៏ការការពារដែនអាកាសក៏ដូចជាដែនសមុទ្ររបស់ឥណ្ឌូនេស៊ីមានន័យអញ្ចឹង clear ហ្នឹងណាអូខេ
Dương mớiបន្តទៅទីទៀតគឺ cette visite a plus généralement été l'occasion de témoigner de la volonté française de contribuer au grand programme stratégique indonésien et de participer au développement d'un tissu industriel fort dans le domaine de la défense គេថាដំណើរទស្សនកិច្ចហ្នឹងដំណើរទស្សនកិច្ចរបស់លោកស្រីរដ្ឋមន្ត្រីក្រសួងការពារជាតិហ្នឹងក៏ជាឱកាសមួយណាក៏ជាឱកាសមួយដែលបង្ហាញអំពីសក្ខីកម្មនៃការចូលរួមចំណែករបស់បារាំងនៅក្នុងការអភិវឌ្ឍហ្នឹងនេះ contribuer ចូលរួមចំណែកអូខេនៅក្នុងកម្មវិធីយុទ្ធសាស្ត្រធំឥណ្ឌូនេស៊ីហ្នឹងហើយក៏ចូលរួមចំណែកក្នុងការអភិវឌ្ឍណាឧស្សាហកម្មវិស័យឧស្សាហកម្មឲ្យកាន់តែខ្លាំងឡើងនៅក្នុងវិស័យការពារជាតិមានន័យចឹងទៅនេះ la défense គឺការពារជាតិណា Les échanges ont confirmé les perspectives de synergie entre nos forces armées grâce à l'acquisition de matériel commun ainsi qu'à travers l'organisation d'exercices conjoints ou encore d'escale de nos moyennes ជាងគេថាការផ្លាស់ប្ដូរនេះបានបង្ហាញបានបញ្ជាក់អំពីការយល់ឃើញនៃការធ្វើការរួមគ្នារវាងកងកម្លាំងប្រទេសទាំងពីរនៅក្នុងនេះកងកម្លាំងប្រទេសទាំងពីរដោយសារតែមានការបញ្ជាទិញ material គ្រឿងសព្វាវុធណាសំខាន់ក៏ដូចជាការរៀបចំណាទៅនេះក៏ដូចជាការរៀបចំការដំណើរការឆ្ពោះទៅការធ្វើសម្ពយុទ្ធរួមគ្នាឬក៏ការបញ្ឈប់ណានៃធនធានរបស់យើង L'implication et les préoccupations communes de nos deux pays à l'égard des questions de sécurité dans l'ensemble de l'Indo-Pacifique justifient pleinement le développement des liens entre nos deux pays dans le domaine de la défense et de la sécurité. អញ្ចឹងគេថាការចូលរួមណាការចូលរួម l'implication គឺការចូលរួម et les préoccupations គឺមានថាការខ្វាយខ្វល់រួមគ្នាណាយើងអាចនិយាយថាកង្វល់រួមអញ្ចឹងការចូលរួមហើយនឹងកង្វល់រួមរបស់ប្រទេសទាំងពីរហ្នឹងវាបង្ហាញអំពីនៅក្នុងនេះវាតាក់ទងអំពីឬក៏វាបង្ហាញអំពី sécurité សន្តិសុខនៅក្នុងនេះសន្តិសុខទាំងអស់គ្នានៅក្នុងតំបន់ Indo-Pacific ហ្នឹងដែលវាបង្ហាញអំពីនៅក្នុងនេះអំពីការអភិវឌ្ឍណាការអភិវឌ្ឍទូលំទូលាយdes liens entre nos deux pays អូខេនឹងចំណងណានឹងចំណងប្រទេសយើងទាំងពីរហ្នឹងនៅក្នុងវិស័យ domain គឺវិស័យណានៅក្នុងវិស័យការពារជាតិហើយនឹងវិស័យសន្តិសុខអូខេមានន័យចឹងបាទបងប្អូនណាអញ្ចឹងសេចក្តីថ្លែងការណ៍សេចក្តីប្រកាសព័ត៌មានគឺមានតែប៉ុណ្្នឹងទេទៅនេះហើយអញ្ចឹងការសាក់លបងប្រែសេចក្តីប្រកាសព័ត៌មានរបស់ខ្ញុំហ្នឹងគឺមកដល់ទីបញ្ចប់ហើយខ្ញុំអរគុណដល់អ្នកគ្នាដែលបានទស្សនាតាំងពីដើមរហូតដល់ចប់ណាហើយមួយវិញទៀតសូមនៅក្នុងនេះអធិស្ឋានណារាល់កំហុសឆ្គងពីព្រោះដូចខ្ញុំបាននិយាយខាងដើមចឹងថាអត់ចេះទេណាគ្រាន់តែស្រឡាញ់ភាសាហ្នឹងហើយក៏មានចិត្តចង់ចែករំលែកអូខេអញ្ចឹងប្រធានបទនេះគឺល្អណាស់បងប្អូនឥណ្ឌូនេស៊ីគឺទិញយន្តហោះចម្បាំងពីបារាំង42គ្រឿងអូខេមិនទាន់បងប្អូននេះគ្រាន់តែកិច្ចណាកិច្ចសន្យាឈានទៅដល់ការទិញណាអត់ទាន់មាន42គ្រឿងនៅក្នុងឥណ្ឌូនេស៊ីនៅឡើយទេណាមានតែអញ្ចឹងបាទបងប្អូនបើសិនជាអ្នកទាំងនេះយល់ថាវីដេអូនេះមានសារៈប្រយោជន៍សូមជួយចុច Subscribe ចុចសញ្ញារូបកណ្ដឹងចែករំលែកបានច្រើនណាហើយបើសិនជាចង់ស្វែងយល់ភាសាបារាំងតនេះសូមជួយតាមដានវីដេអូនៅក្នុង Channel YouTube J'aime le partage ដែលខ្ញុំបានធ្វើជាវីដេអូមេរៀនចែករំលែកចំណេះដឹងភាសាបារាំងច្រើនដែរណា
អរគុណហើយជួបគ្នាវីដេអូក្រោយៗទៀតបាទជម្រាបលាទាំងអស់គ្នា